សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមណែនាំពីរបៀបmerge ឯកសារ Word ជាច្រើនបញ្ចូលទៅជាឯកសារ Word តែមួយជាមួយគ្នាបាទនៅក្នុងនេះដែរយើងប្រើកម្មវិធី Cook Tool for Word ដែលយើងទៅឡើងមាន tab នៅលើកម្មវិធី Word របស់យើងគឺយើងប្រើហើយយើងចូលទៅក្នុង Cook Tool Plus Cook Tool Plus ហើយយើងយកពាក្យថា merge បាទនេះគឺឡើយយើង add បញ្ចូល file ឬ add ជា folder ដែលមានច្រើន file តែម្ដងបានឥឡូវខ្ញុំណែនាំបងប្អូនទៅមើលកម្មវិធីឯកសារខ្ញុំនេះទីខ្ញុំមានឯកសារ2នេះបាទនេះឬ3នេះតែម្ដងបាទអញ្ចឹងនេះឯកសារទី1គឺមានប៉ុណ្ណេះបាទទី2គឺមានប៉ុណ្ណេះបាទមួយទំព័រមួយទំព័រទៀតទីហោជូនបងប្អូនបាទនេះដែរអញ្ចឹងខ្ញុំចូលកម្មវិធីចូលបើកក៏បានមិនបើកផ្សេងថ្មីក៏បានដែរអញ្ចឹងយើងចូល Cook Tool Plus យកពាក្យ merge បាទយើង add file ដែលខ្ញុំទុកនៅលើ desktop មានឈ្មោះបាទយ៉ាងមួយអាចចូលទៀតទៅពីបាទអាចបន្ថែមមួយទៀតបានដូចគ្នាបាទនេះបាទទាំងនេះបើសិនបងប្អូនចង់ផ្លេចម្ដងមួយបងប្អូនយក add folder ប៉ុន្តែយកតែ file ក្នុង folder នេះគឺមានសិទ្ធិឯកសារ Word ដែលយើងត្រូវមើលតែប៉ុណ្ណោះណាអញ្ចឹងហើយកន្លែងនេះ no break ណាគឺយើងបំបែកជា page ក៏បានឬបំបែក no break ក៏បានដែរនេះ add file add folder remove បើសិនយើងចង់ដកមិនចង់មើលទេយើង remove វាចោលនេះ move up ចង់ឲ្យឯកសារមួយនៅខាងលើណា move up ទៅឡើងទៅខាងលើហើយចង់ចុះ move down បាទចឹងបន្ទាប់ពីរៀបរាប់ចំហើយរៀបជួយហើយយើងដាក់មើលបាទនេះគឺមើលវាបង្កើតនៅលើ document នេះដល់គឺ page ឯកសារ3ពី3នេះគឺចូលទៅនេះបាទនេះដោយសារយើងអត់បង្កើត break ចឹងទៅវាចូលតគ្នាក៏ប៉ុន្តែ3ទំព័របាទ3 page 3 file ចូលគ្នានេះគឺ file ទី3ហ្នឹងបាទអញ្ចឹងមានប៉ុណ្ណឹងបើសិនបងប្អូនមានចំណុចអីអាចសួរ comment សួរទៀតបាទដែលកុំភ្លេចជួយ subscribe ទាំងអស់គ្នាបាទអរគុណច្រើនបងប្អូនបាទ